មកនិយាយថ្ងៃហ្នឹងក៏គ្រាន់តែចង់ប្រារព្ធពីរឿងមូលហេតុដែលនាំឲ្យខ្មែរយើងមានកំណត់យ៉ាប់មានកំណត់អត់បែបហ្នឹងថាវាមកពីអីខ្លះប្រភពរបស់វាហ្នឹងវាមកអំពីតកតងរឿងជំនឿហ្នឹងមួយយ៉ាងណាជំនឿដែលជាសំណល់របស់ដូនតារបស់ហើយយើងតាមគាត់យើងនៅក្នុងរបៀបបែបគាត់ដល់ពេលទី2មកអំពីអត្តពលសង្គ្រាមភាពវឹកវរក្នុងប្រទេសពេលកោក៏លុកធ្វើឲ្យមនុស្សក្នុងប្រទេសនឹងខូចខួរខូចសតិអស់ទៅភ័យពេកខ្លាចពេកអញ្ចឹងណាមានបញ្ហាច្រើនពេកទៅវានៅតែក្នុងកាយវាគិតតែរឿងក្នុងខ្លួនហ្នឹងវាអាចគិតអីវែងឆ្ងាយលើសពីនឹងបានដូចញោមជន់បលាជន់ភ្លើងអីចឹងដល់ពេលយើងក្តៅក្រហាយខ្លាំងពេកទៅយើងគិតអីអត់ចេញទេគិតតែពីរឿងជើងរឿងដៃរបស់យើងគិតតែពីវេទនាទេអញ្ចឹងណាញោមស៊ីមិនគ្រប់គ្រាន់ហានិភ័យមានសពគ្រប់សុវត្ថិភាពអត់មានខ្វះតាំងពីចម្រោកខ្វះតាំងពីអីសម័យសង្គ្រាមនោះដល់ពេលអញ្ចឹងទៅទៅនិយាយពីរឿងការយល់ដឹងត្រេះរិះពិចារណាស្អីអត់ទេហើយអានោះវាជាប់តគ្នាខ្មែរយើងតិចចូលរឿងសង្គ្រាមតិចចូលរឿងសង្គ្រាមវាកោក៏លុកខ្លាំងពេកដល់ពេលអញ្ចឹងទៅវាបាក់មករហូតដល់ពេលទី3ហ្នឹងមកពីអត្តពលបរទេសវាចេះតែបញ្ចូលអារឿងខុសៗមកក្នុងស្រុកខ្មែរយើងបង្កើតតួយ៉ាងដឹកនាំឲ្យយើងទៅខុសៗអញ្ចឹងគ្រូបង្រៀនខ្លះក៏អញ្ចឹងក៏នាំទៅអញ្ចឹងចង់ខុសៗបង្រៀនកូនខ្មែរមិនឲ្យគិតរឿងជាតិទេមិនដឹងមកពីណាមកពីណីទេនោះញោមសម័យមើលប្រទេសផ្សេងផ្សេងគេបង្រៀនពលរដ្ឋគេឲ្យគិតរឿងជាតិហើយខ្លះក្នុងប្រទេសយើងបង្រៀនពលរដ្ឋឲ្យគិតរឿងជាតិទេឲ្យគិតតែរឿងនេះនេះកប៉ាគេអញ្ចឹងអញ្ចឹងអញ្ចឹងតែយើងមិនគ្រោះថ្នាក់ទេទាំងដែលគេគ្រប់គ្នាគេបង្រៀនឲ្យកូនចៅគេគិតគិតពីផ្ទះគេដល់ពេលយើងឲ្យគិតតែរឿងខ្លួនយើងបានបាច់គិតផ្ទះបានហើយបាច់គិតផ្ទះទេគិតតែខ្លួនឯងហ្នឹងទៅម៉ែឪគេគេបង្រៀនកូនចៅគេថានេះដើម្បីឲ្យកូនឯងមានសុខភាពល្អរស់នៅមានសុវត្ថិភាពបានយូរណាកូនឯងត្រូវគិតមើលសពគ្រប់ណានេះមើលតាំងពីដីក្រោមផ្ទះមើលកុំឲ្យមានស្មៅលុបទឹកបុងចេញលបងផ្ទះត្រូវធ្វើអញ្ចឹងណាត្រូវបោសជូតតាំងពីក្រោមមកឲ្យមើលដំបូលផងមើលជាងផងចាត់ធ្លុះចាត់អីរកស្រូវដាក់ដោផងមើលទុកកបិតទុកបថៅអីស្រួលបួកឲ្យលោចោលយកទៅមកសម្លាប់យើងអីចឹងមកប្លន់មកអីចឹងមើលកន្លែងណាខ្វះកន្លែងគេបង្រៀនកូនចៅគេឲ្យមើលគ្រប់អញ្ចឹងណាញោមដើម្បីឲ្យកូនឯងហ្នឹងរស់នៅហ្នឹងវាសុខភាពល្អវាស្រួលវាសប្បាយវាសុខទៅកូនឯងត្រូវគិតឲ្យសពគ្រប់លទ្ធផលបានមកវាអញ្ចឹងមែនដូចញោមត្រូវការរូបស្អាតអញ្ចឹងញោមត្រូវការរូបស្អាតញោមគិតតែមុខញោមហ៎ទោះបីតែគេទេលខ្នើយកន្លែងដេករបស់ញោមញោមបាច់គិតទេសិតតែដីសិតតែពេញពីងចានឆ្នាំងតកៅចោះរុកពេញទៅពេញដីនោះហើយយើងគិតតែកាន់ម៉ាក់កាយេមិនដឹងទៅផាត់ហ្នឹងទៅវាស្អាតអត់ញោមជាងវិញធ្លុះដីហុយចូលហុយទលំសិតតែមុខពេញពីងចាបជក់អាចដាក់ពេញទឹកពេញដីហើយយើងកាន់តែម៉ាក់កាយេដកតែពីខ្លួនយើងនឹងចេញទៅតាំងរួមតាំងពីកតេលខ្មោយទាំងអស់សិតតែក្អែលតាកាយរបស់យើងស្អាតទៅតាមរបៀបណាកើតប៉ុន្តែដល់ពេលយើងគិតមកសពគ្រប់ដើម្បីគិតកាយឯងឲ្យស្អាតគិតអាសពគ្រប់នឹងក្បែរក្បែរហ្នឹងទៅវាអាកាសធាតុក៏ល្អអីក៏ស្រួលសុវត្ថិភាពក៏មានវាអញ្ចឹងអញ្ចឹងទៅដល់ពេលយើងមកផាត់មុខផាត់កញ្ចក់ថែមទៀតទៅវាស្អាតប៉ុណ្ណាទៅប្រទេសគេគេបង្រៀនឲ្យកូនចៅគេហ្នឹងដើម្បីឲ្យកូនចៅពួកគេរស់បានស្រួលគេប្រាប់ថាបើកូនឯងចង់រស់ស្រួលស្រួលអញ្ចឹងណារស់នៅសុខយូរអង្វែងស្ថិរភាពប្រទេសនឹងសេដ្ឋកិច្ចនឹងនៅប្រាក់ខែមានលំនឹងគ្រួសារមានសុភមង្គលអីចឹងណាសេវាសាធារណៈឲ្យស្រួលបួត្រូវគិតរឿងប្រទេសហ្នឹងមើលវាកន្លែងណាខ្វះទៅពេញវាលទ្ធផលឲ្យបានមកគេចឹងគេបង្រៀនកូនចៅគេអញ្ចឹងចំណែកឯងអ្នកនៅក្នុងប្រទេសខ្លះបង្រៀនកូនចៅគិតតែចេះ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 គិតតែប៉ុណ្ណឹងបានហើយកុំគិតអីណាដល់តែមែនទេម៉ែឪវាមិនគិតផងគិតតែខ្លួនវានោះវាបង្រៀនឲ្យអញ្ចឹងវាទៅចម្រើនតាមណាវិញនឹងអត្តពលបរទេសជួយបង្រៀនខ្មែរដូចពុទ្ធនាយពុទ្ធអីចឹងចេះទេពុទ្ធថាអញ្ចេះពុទ្ធថាអញ្ចុះស្រុកយើងមានអ្នកមានបុណ្យចុះហើយមកពីណាមិនដឹងទេហោះចុះមកធ្លាក់ទៅលើមេឃហើយនោះក៏ដេកចាំទៅអូយតិចទៀតមកអញ្ចឹងយើងគង់តែបានរីករាយទេទ្រាំទៅណាទ្រាំទៅណាសិតតែជាគំនិតសិតតែមโนគមដែលគេបង្កើតមកយើងពលហ្នឹងអត្តពលមួយបរទេសដល់ពេលអាទី4មកពីយើងនឹងវាយ៉ាប់ស្រេចរឿងពីនេះខ្លះរឿងពីនោះខ្លះទៅបង្កើតផ្នត់យើងមិនល្អអានឹងមួយទៀតជួយបន្ថែមឲ្យយើងរឹតតែចាប់ថែមទៀតអត្តពលមកពីក្រៅក៏មានអត្តពលនៅខាងក្នុងក៏មានទៀតវាអញ្ចឹងណាបើញោមស្គាល់ហេតុស្គាល់ផលច្រើនអាចដោះស្រាយបាន ស្គាល់ហេតុស្គាល់ផលមានន័យថាស្គាល់ពីដំណោះស្រាយនេះគ្រោះថ្នាក់ដែលមានគ្រោះថ្នាក់ដែលមានបែបនេះមកពីដំណើរបែបនេះសេចក្តីចម្រើនបែបនេះមកពីដំណើរបែបនេះអានេះផ្លូវទៅឆ្វេងអានេះផ្លូវទៅស្ដាំអានេះផ្លូវទៅលើនេះផ្លូវទៅក្រោមដើម្បីស្រុកមួយរុងរឿងត្រូវតែចេះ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 ស្រុកមួយពីនេះព្រោះមកពីចេះចេះចេះវាអញ្ចឹងតែបើញោមមិនចំណូលស្ដាប់មិនចំណូលអានសភៅមិនចំណូលស្ដាប់គេឯងចាណាត្រេះរិះអីទេអានោះក៏យ៉ាប់ទៅញោមអាចសួរនាំបានអាត្មាឈប់និយាយហើយគ្រាន់តែចង់និយាយប៉ុណ្ណឹងទេកុំឲ្យញោមសម្លឹងទៅតែមួយជ្រុងខាងខ្មែរយកមកពីដាក់បិណ្ឌបានស្រុកយើងវាអត់លាយនោះគាត់ចាប់យកមកចំណុចតូចមួយនោះទៅប្រៀបធៀបមើលឃើញឡាវមកពីគេមិនដាក់បិណ្ឌនឹងឯងមកពីគេមើលថៃមកពីគេមិនមានដាក់បិណ្ឌហ្នឹងមកពីគេមិននិយាយរឿងប្រែតហ្នឹងបានជាគេទៅឯងនៅតែប្រែតប្រែតឯណាស្រុកឯងវានេះដោយសាររឿងដាក់បិណ្ឌអីយ៉ាងយ៉ាងចាប់យកមកជ្រុងតូចមួយទៅចង់វាមិនត្រូវទេលោកម្ចាស់អ្នកមឿនសុជាតាអ្នកដែលមានជំនឿទៅលើបារមីព្រះស្អីចេះព្រះវត្តនេះព្រះវត្តនោះពូកែបារមីអ៊ីសីអ៊ីសូបារមីលោកគ្រូនេះលោកគ្រូនោះជាដើមតើបារមីដែលពោធិសត្វអន្សំឲ្យបានត្រាស់ជាព្រះសម្មាសម្ពុទ្ធស្អីចេះវែងណាមើលអាត្មាអានប្រកបសិនឈឺភ្នែកសម្មាសម្ពុទ្ធអ្នកដែលមានជំនឿដូចខាងលើហ្នឹងខុសគ្នាដូចម្ដេចហើយបារមីមានន័យយ៉ាងម៉េចសូមជួយបញ្យល់ក្នុងការឡាយតាមពិតទៅខ្ញុំអាត្មាប្រែពាក្យថាបារមីនឹងសិនចាំបញ្យល់ន័យបញ្ញោមប្រែសិនពាក្យថាប្រែហ្នឹងចង់និយាយថាអត់ទាន់និយាយន័យគ្រាន់តែប្រែបារមីបារមីហ្នឹងប្រែថាធម៌ជាគ្រឿងធ្វើឲ្យសត្វរុងរឿងអញ្ចឹងខ្ញុំទី1បារមីហ្នឹងប្រែតាមភាសាបាលីថាធម៌ដែលជាធម្មជាតិធ្វើឲ្យសត្វបានរុងរឿងឡើងហៅថាបារមីដល់ពេលទី2បារមីបារមីហ្នឹងប្រែថាធម៌ជាគ្រឿងឬថាឧបករណ៍សម្រាប់ឆ្កាកិលេសហៅថាបារមីបារមីគឺអញ្ចឹងឧទាហរណ៍បារមីរបស់ពុទ្ធការលះបង់នៅទ្រព្យសម្បត្តិឲ្យគេដោយចិត្តអាណិតអាសូរគេហៅថាចាគៈឬទាននោះណានោះជាបារមីអាទាំងអស់នោះវាជាកុសលវាជាបុណ្យវាជាចំណែកមួយដែលចូលរួមឧបត្ថម្ភអភិសេកឲ្យបុគ្គលដែលបានធ្វើវាច្រើនច្រើននោះទៅកើតទៅជាពុទ្ធជាបុគ្គលរុងរឿងមួយដែលអាចដោះខ្លួនឯងផុតចាក់ទុកហើយមានសមត្ថភាពដោះគេផុតចាក់ទុកទៀតនឹងជាបារមីការចែកលេខទានរបស់ពុទ្ធនោះណាចាគៈនោះណាទានបារមីនោះវាកាត់ឆ្កានៅភាពកំណាញ់ដែលមានខាងក្នុងដែលហៅថាបារមីនោះគឺឧបករណ៍ធម៌ដែលជាបដិបៈធម៌ដែលជាគ្រឿងឆ្កានៅភាពសៅមងអាការកំណាញ់ស្វិតជាប់ជំពាក់ហ្នឹងវាត្រូវបានអស់បន្តិចម្ដងបន្តិចម្ដងដោយសារការចែកម្លែកអាអញធំហ្នឹងវាត្រូវអស់ទៅជាអញតូចអញតូចរហូតដល់ស្ដើងអញរហូតដល់អញដោយសារការចែកម្លែកនឹងបានហៅថាបារមីបារមីហ្នឹងគឺធម៌ដែលជាឧបករណ៍សម្រាប់កាត់ឆ្កាកិលេសឬហៅថាធម៌ដែលជាឧបករណ៍ធ្វើឲ្យសត្វអ្នកបដិបត្តិនៅបារមីនឹងបានរុងរឿងឡើងបារមីទាំង10របស់ពុទ្ធបានហៅថាបារមីនេះខ្ញុំមានទានមានសិលមានខន្តីមានវិរិយៈវិរិយៈក្នុងទីនោះមិនមែនគ្រប់រឿងណាវិរិយៈក្នុងរឿងកុសលមិនមែនគ្រាន់តែព្យាយាមអីយ៉ាងលេងបៀមានព្យាយាមដែរវិរិយៈបារមីដែរមិនមែនទេគឺវិរិយៈក្នុងកុសលភាពខ្នះខ្នែងក្នុងរឿងល្អអធិដ្ឋានមេត្តាករុណាឧបេក្ខាទាំងអស់នោះរបស់ព្រះសម្ពុទ្ធនោះណាដែលខំបំពេញមកទាំងប្រមាណនោះអានោះគេហៅថាបារមីដល់ពេលអារឿងកុហកថាព្រះសិវៈមានអ៊ីសូមាននោះណាបកើតនេះបកើតនោះនោះហេតុបានថាកុហកព្រោះវាអាចទៅរួចអញ្ចឹងអាត្មាថាកុហកវាទៅរួចទេវាមានត្រឹមតែការគិតក្នុងក្បាលអ៊ីសូសិវៈព្រះវត្តនេះជួយអញ្ចេះព្រះវត្តនោះជួយអញ្ចោះអាចជួយអញ្ចេះជួយអញ្ចោះនោះវាអត់មានវាអត់ត្រូវព្រោះព្រះអត់ជួយទេដែលថាព្រះអត់ជួយនឹងចង់និយាយថាពុទ្ធអត់បានទៅជួយលើវាដូចថាអើអ្នកឯងមកសុំណាចាំអញជប់ឲ្យទេដល់ពេលយ៉ាងរឿងព្រះវត្តនេះប្រកែព្រះវត្តនោះប្រកែនោះវាអត់មានទេវាមានតែក្នុងក្បាលរបស់មនុស្សអ្នកគិតក្នុងថាវាអញ្ចឹងតែរឿងពិតវាអត់អញ្ចឹងអញ្ចឹងណាពួកទាំងអស់ហ្នឹងថោកទាបណាស់មិនគួរណាយកពាក្យបារមីហ្នឹងទៅនិយាយទេពួកកំហូចអស់ហ្នឹងមិនគួរយកពាក្យបារមីហ្នឹងចូលទៅនិយាយទេបារមីហ្នឹងនិយាយតែលើតែពុទ្ធហ្នឹងទេនិយាយតែលើបដិបទាទាំង10មិញហ្នឹងទេដែលហៅថាបារមីគឺទៅ10នឹងគុត ខ្ញុំចំណាំតែបារមីមានតែ10មង្គតឯងទុកសក់ដោយបិសាចបញ្ចូលរូបរកស៊ីបោកប្រាស់គេលក់ខ្សែលក់កថាបញ្ចុះយន់បញ្ចុះសាក់ស្រោចទឹកកុហកគេនិយាយកុហកគេយោគេបបាញ់គេសពគ្រប់ទង្វើដូចចោលហើយសាប់យកពាក្យបារមីទៅដាក់ដែរបារមីចេះបារមីចុះបារមីស្អីវាវាចេះយកពាក្យហ្នឹងទៅដាក់ហ្នឹងពួកហ្នឹងមិនបារមីពួកបរមីខ្មែរយើងចំណាំនិយាយពួកបរមីបរមីបតែខ្ញុំឃើញចូលម្ដងម្ដងរំប្រកាច់ដូចខ្មៅចូលហ្នឹងហើយពួកបារមីហ្នឹងចូលចិត្តរំណាស់ឲ្យតែលឺភ្លេងបានទេពួកជាតិមុនអ្នករបាំហ្នឹងខ្សែស្លាយអ្នករបាំអញ្ចឹងពួកខ្មោចអរិយពួកបាត់ផ្សារអញ្ចឹងអមនុស្សជន់ទេពអញ្ចឹងទៅចូលសន្ធិដ្ឋរុំឲ្យទៅលឺភ្លេងបានពួកនោះចូលចិត្តស៊ីផឹកចូលចិត្តរំច្រៀងអញ្ចឹងឲ្យទៅលឺភ្លេងរំឲ្យប្រកាច់យកហើយពួកបរមីនោះអាទាំងអស់នោះមិនគួរប្រើពាក្យបារមីទេប៉ុន្តែអាវាយកទៅប្រើបាត់ហើយលួចលួចពាក្យបារមីដែលព្រះសម្ពុទ្ធបង្កើតពាក្យនឹងឡើងណាព្រះអង្គបង្កើតពាក្យនឹងឡើងដាក់ទៅលើបដិបទាទាំង10របស់ព្រះអង្គថាបារមីពួកនឹងវាមើលមើលសភៅទៅឃើញហ្នឹងទៅយកទៅដាក់ដែរទៅព្រះនេះបារមីជាព្រះនោះបារមីចុះពួកបារមីហ្នឹងបានតែរស់នៅដូចបញ្ញាក្អែកយកប្រយោជន៍ពីគេទៅបើស្រុកមានសង្គ្រាមតែគេឲ្យក្បាលទេពួកហ្នឹងមិនតែដោះស្រាយរឿងអីបានទេមិនញោមជឿជឿលើពួកទាហាននោះវិញទាហានប៉ូលីសការពារព្រំដែននោះពួកនោះប្រកែសត្រូវហ៊ានឆ្លៀនពៀនដោយសារពួកគាត់នោះដេកយាមនោះដេកស្មៅដេកតង់តាមវាលតាមស្រែហាលចោលហាភ្លៀងមានដែរណានឹកនេះប៉ូលីសធាននោះនងមិនការពារជាតិបានពួកបារមីនេះតើតស្រុកស្រួលសិនប្រឡំប្រឡំបតបបតបចេះដើរឃោសនាតែចេះចុះចុះចុះរកមកស៊ីមកស៊ីទេមានរឿងមានរ៉ាវរកចោលហើយវាអញ្ចឹងណាពួកនោះមិនហៅបារមីទេប៉ុន្តែលួចពាក្យទៅប្រើខ្ញុំយល់អត់ពួកបរទេសបរមីបរទេសគោទេសអីហ្នឹងពួកឈួតបឺមជាមកមិនដែលឲ្យតម្លៃពួកអញ្ចឹងទេស្អប់តាំងពីនៅក្មេងអាត្មាធ្លាប់ផ្ចាញ់បារមីម្ដងថាការបួសនៅវត្តពុទ្ធដុលសំធឿននោះទៅសមាធិនៅវត្តនោះ2ឆ្នាំបាសនាវត្តគេនោះណាដល់ពេលថ្ងៃមួយឡើងទៅលើភ្នំអដ្ឋរៈខ្ញុំស្គាល់ហើយឧដុង្គភ្នំអដ្ឋរៈមកមានអាចេតីធំធំណាហើយវាមានវិហារមួយគេហៅវិហារចិនដែលនៅខាងត្បូងខ្ញុំដើរទៅត្បូងទៅទៅមានខាងត្បូងគេបោះនោះមានភ្នំមួយហើយនៅលើនោះមានវិហារមានគេធ្វើរូបព្រះធំធំមិនដឹងជាអុកញ៉ាលោកណាទេទៅសាងពុទ្ធរូបធំមានទាំងរូបព្រះអរិយបេត្រីមានទាំងរូបពុទ្ធកសបៈកោនិកមនោពុទ្ធទាំង5អង្គណាប៉ុន្តែគេដាក់រូបព្រះអរិយមេត្រីនឹងមុខគេព្រោះព្រះអង្គសម្អត្រាដឹងដាក់កដាលគេចង់និយាយថាព្រះអង្គត្រូវនៅកដាលដោយសារមិនទាន់ត្រាស់ដឹងទេហើយប្រហែលអង្គទៀតនៅខាងខាងដោយសារកន្លងបាត់ហើយចង់និយាយចឹងណាហើយក៏មានយាយតាយលុធុកលុទៀនអីនោះទៅអាត្មាក៏ឡើងទៅលេងថ្ងៃនោះដេកវាមិនលក់យ៉ាងម៉េចនៅវត្តពេលថ្ងៃគេដេកឯងមិនដេកមិននាំមានឡើងទៅពីរអង្គឡើងទៅឈរលេងមុខព្រះអង្គមើលនេះមើលនោះឈរឈរឈរយូរមានក្រុមឯណាគេមកក្រុមទៅពួកស្លៀកពាក់អាវប៉ិតកដៃចេះរបៀបដូចចិនដូចយួនមិនទេគេមានបរិស័ទគេមកក្រុមទៅគេមានអ្នកកាន់ឆាត់អ្នកបាំងឆាត់មានកូនចៅមានអង្គរៈទៅគេទៅដល់គេទៅក្រាបសាពះលូនមុខព្រះអង្គនោះម្នាក់នោះគេពេនភ្នែនឡើងដូចចង្អុលព្រះអញ្ចឹងហើយស្រាប់តែគេឆ្កាដៃឆ្កាជើងគេនិយាយឡើងអាងយ៉ាងគេថាណាណាគេធ្វើរូបអញមិនដូចសោះគេចង់តែខ្លួនគេនឹងអរិយមេត្រីស្រុកយើងអត់ច្រឡៃទេខ្ញុំអារឿងណាបដិញ្ញាថាអញមកពីនេះមកពីនោះអញធំមឹកអញនឹងអរិយមេត្រីចាប់ជាតិអញនឹងស្អីបាក់ដាក់ជួនណាតចាប់ជាតិធម្មតាទៅហើយស្រុកយើងនោះរបោពួកបោកប្រាស់ចុងម្ដងអញចេះម្ដងអញចុះនោះវាត្រឡប់ទៅហើយវាធម្មតាទៅហើយដូចធានវុធីត្រាស់ក៏នៅមានអ្នកជឿអញ្ចឹងព្រះស្អាតមេត្រីត្រាស់ហើយចាប់ជាតិហើយស្លៀកពុតសតិចតិចប្អិនចុះតិចព្រំចុះតិចធំមឹកនេះធំមឹកចុះវាធម្មតាហើយស្រុកយើងហ្នឹងស្រុកយើងនឹងវារវល់កាច់រឿងចឹងច្រើនដងហើយអត់តម្លៃទេដល់ពេលអញ្ចឹងគាត់ថាគាត់ព្រះស្អាតមេត្រីណាគេធ្វើរូបគាត់សមសោះព្រោះគាត់ត្រូវកើតជាតិខាងមុខអញ្ចឹងណាអាត្មាវាក្តៅទៅជានឹងថាគាត់ទៅមនុស្សបោកប្រាស់វាក្លាហានធ្វើអញ្ចឹងកើតហើយអ្នកជឿនោះក៏សាពះលូនក្រាបគាត់ គាត់មនុស្សស្រីទេដល់ពេលអញ្ចឹងអាត្មាក៏ទៅឈររាំងមុខគាត់បែរមុខទៅរកព្រះអញ្ចឹងគួយពេលភ្នែកទល់ព្រះអាត្មាទៅឈរបែរខ្នងដាក់ព្រះអង្គទល់មុខគាត់នឹងឈររាំងមុខឲ្យចំចងាងងាងលោកមួយអង្គទៀតលោកពួនទៅសបាត់ទៅលោកខ្លាចគេថាលោកអាត្មាក៏ថាចង់បានមាសប្រាក់ខ្លាំងពេកចង់បានលុយកាក់ខ្លាំងពេកមិនស្គាល់នរុប្រែទេនេះចេះតែកុហកបានកុហកគេបានចេះតែកុហកហើយព្រះឯណាមកចុះស្អីអាត្មានិយាយយ៉ាងចឹងទៅកូនចៅគាត់នៅក្បែរនោះវាលឺពួកនិយាយកោកោដល់ពេលលឺទៅវាចេះមើលមុខចឹងដល់ពេលគ្រូគាត់ខឹងអាត្មាក៏តេងក៏ទៅគាត់ខំទប់អាការៈរបស់គាត់និយាយគាត់ស្ដីបន្ទោសឲ្យអាត្មាថាឯងថាកូនឯងនោះជាអ្នកបួសគិតតែរឿងរៀនសូត្រទៅមិនចេះដឹងរឿងបៃតាគាត់ថាអាត្មាត្រូវជាកូនគាត់ចុះអ្នកបួសមិនកូនព្រះដល់ពេលគាត់ព្រះដែរមិនកូនគាត់គាត់ថាកូនព្រះមិនចេះដឹងរឿងបៃតាស្អីគិតតែរឿងរៀនទៅអាត្មាគាត់ថាអេអាត្មាមិនមែនបួសកូនចៅព្រះឯងណាឯងបោកប្រាស់គេនោះជប់បោកប្រាស់គេទៅឲ្យខ្លាចនរុប្រែទៅអីថាយ៉ាងញញគាត់ក្តៅក្រហាយគាត់ពេកគាត់គួរញាក់ចើមញាក់មុខគាត់ចុះទៅបាត់តែបានតែគាត់នឹងចុះទៅយាយយាយលុកធុកក្បែរហ្នឹងមកសំពងអាត្មាប្រហើយគាត់មិនមែនមករករឿងវាយតធាក់អីទេតែគាត់មកស្ដីថាអាត្មាគាត់ថាគុណឯងអីចឹងពួកគាត់សាពះដែរមិញនោះក៏លឺថាព្រះចុះភ្លាមសាពះព្រះហើយជួយផងព្រះអង្គឲ្យកូនចៅខ្ញុំនៅខេត្តនេះទៅរកស៊ីវាបែកបាក់គ្នាឲ្យប្រជុំគ្នាវិញឯណានេះអាលុកធុកនឹងព្រះនោះដូចពេញពីងតោងព្រះឡើងរាប់ឆ្នាំនៅនោះអត់ស្គាល់ព្រះជាណាគេតែសាពះយាយនងប្រៅសាពះគាត់នោះដល់ពេលឯងដេញព្រះគាត់ចុះទៅគាត់ខឹងគាត់មករករឿងឯងមួម៉ៅគាត់យ៉ាប់ណាស់ទៅតាណាក៏ជួបដែរច្រើនដងហើយតែអញ្ចឹងចាញ់គ្នាទៅញឹកពួកនោះបោកប្រាស់គេច្រើនអាពួកចូលចិត្តយកពាក្យបារមីទៅដាក់ហ្នឹងញោមចំណាំណាដកតាបារមីទាំង10របស់ព្រះចេញឲ្យតាណានិយាយពួកបារមីចំណាំមុខទុកបោកប្រាស់ថាយ៉ាងទៅនោះអាបោកប្រាស់នោះបារមីអាចឆ្កែឯងបារមីព្រះមិនទៅ10នោះតើនោះនេះគេហៅថាបារមីហើយឯងហើយឯងជាស្អីមកបារមីស្អីដែរនោះបារមីនោះគឺបដិបទាដែលនាំកំចាត់ភាពសៅមងដោយអាត្មាបានលើកឡើងពេលប្រពន្ធលះបង់ទ្រព្យសម្បត្តិឲ្យគេម្ដងម្ដងអញ្ចឹងវាលះបង់អាក្តីកំណាញ់បន្តិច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 ហៅថាកាត់ឧបាទានធម៌នោះបានហៅថាបារមីហើយអាចការធ្វើបែបហ្នឹងបើទោះបីមិនចង់បានផលក៏បានផលដែរថ្ងៃចុងក្រោយទៅដល់ពេលវេលាវាអភិសេកវាផ្ចង់ផ្ដើមវាតាក់តែងសង្ខារហ្នឹងវាតាក់តែងកំណត់សត្វបុគ្គលហ្នឹងឲ្យក្លាយជាបុគ្គលរុងរឿងដូចប្រពុតអញ្ចឹងបំពេញបារមីដល់ពេលវេលារបស់វាមកកើតមកជាប្រពុតមកត្រាស់ដឹងមកកើតមកបំពេញបារមីទៅត្រាស់ដឹងហើយអានោះបានហៅបារមីចុះឯងស្អីនេះរំច្រៀងដាក់លៀបដាក់សការៈគេបបាញ់គេបោកប្រាស់គេចេះចុះនោះបារមីស្អីដែរមិនមែនទេពួកបរមីហ្នឹងពួកអ្នកអញ្ចឹងបើសិនអ្នកស្រុកគេយល់ដឹងទៅវាសាបទៅឯងហើយមានស្អីទេដូនតាយើងពីដើមខ្ញុំនិយាយការពារទៅចោះការដែលគាត់រៀនសាក់រៀនយន់គាត់ធ្វើកម្មវិធីឡើងអរិយអ្នកតាគាត់ធ្វើត្រូវទៅនងមនុស្សពីដើមគេរស់អញ្ចឹងគេបនទេវតាសុំទឹកភ្លៀងព្រះពុទ្ធក៏មានសម្ដែងយ៉ាងដែរទេវតាដែលរសាក្នុងភូមិឋាននេះភូមិឋាននោះដែលត្រូវបានមនុស្សទាំងឡាយអង្វរកឲ្យពឹងពាក់ជួយម្ដងមកកាលអញ្ចឹងក៏ជួយមើលនេះមួយនោះមានយ៉ាងដែរមិនអត់ទេដូនតាយើងពីដើមគាត់ធ្វើចឹងត្រូវតាគួរពីដើមវាពឹងពាក់រឿងអញ្ចឹងពឹងបានគួរពឹងបើពឹងបានជប់ពឹងតែពឹងបានអើបើពឹងបានពឹងទៅមានខុសអីមិនអញ្ចឹងអាយំបើយើងអត់អាចធ្វើអីកើតឲ្យយើងពឹងគេបានគេជួយដែរពឹងទៅអាពឹងបានហើយនៅតែពឹងដែលវាខុសអាពឹងទៅរឿងដែលមិនអាចទៅរួចទៅវាជាជំនឿចុះបើពឹងបាននេះពឹងឲ្យជួយបានពឹងឲ្យជួយបានហ្នឹងពឹងទៅខ្ញុំពឹងឲ្យជួយបានពឹងទៅបច្ចុះយន់បច្ចុះសាងពីដើមហ្នឹងគេត្រូវការឲ្យសាច់គង់ក្លាហានជាកម្លាំងចិត្តមានឥទ្ធិពលផ្លូវចិត្តបានកម្លាំងចិត្តពីក្នុងទៅតែខ្លួនឯងក្រន់បាយអញ្ចឹងទៅចេញច្បាំងចេញអីការពារជាតិអីចឹងទេកូនប្រុសការពារភូមិយុបលុបការពារស្រុកទេអីចឹងទេដល់ពេលឯងសប្តាហ៍ថ្ងៃវាមិនចង់ឯណាក្រៅតែពីរឿងប្រអួតគ្នាបញ្ចេញចាក់បញ្ចេញយន់ក្រៅតែពីរឿងស្អីរកបាយរកទឹកចំកាពះនោះអើបើថាគាត់ចាក់សាក់អីជាសិល្បៈបែបគំនូដើម្បីជាអត្តសញ្ញាណរបស់ដូនតានោះមកបែបទៀតណាអាត្មាមិនបន្ទោសពីរឿងញោមដែលគាត់ចម្លាក់រូបសាក់រូបគំនូស្អីទៅលើដៃលើសាក់អីដែលបរទេសគេក៏មាន អានោះវាជាសិល្បៈមួយទេមិនមែននាំមនុស្សទៅរកការយល់ខុសទេប៉ុន្តែវាជាសិល្បៈជាលំអមួយទេអានោះអីទេតែចង់និយាយថាអារឿងស្អីបញ្ចុះនិយាយបញ្ចុះចុះជួយបានជួយអីនោះជួយរកស៊ីអីមានបានអីនោះសិតតែរឿងបោកប្រាស់ទេពួកនោះយកពាក្យបារមីទៅប្រើខ្ញុំយល់ទេស្រោចទឹកបារមីកថាបារមីស្លាមលូបារមីលើកបលាំងស្អីបារមីយកស្អីស្អីទាំងអស់នោះសិតតែពួកបោកប្រាស់ទេខ្ញុំចំណាំដកតែពីបារមីដករបស់ព្រះចេញអ្នកណាយកពាក្យបារមីទៅប្រើគឺបោកប្រាស់ហ្មងបាច់មើលអីច្រើនណាឲ្យតែហ៊ាននិយាយពាក្យបារមីឯងបោកប្រាស់ពួកបារមីតែដល់ហ្មងទេក្រៅពីនោះមិនមែនទេអញ្ចឹងហៅពួកនោះថាបរមីពួកបរមីនឹងក្តៅក្រហាយណានិយាយរឿងយ៉ាងអញ្ចឹងចូលមកស្ដាប់អីណាជេរហើយមើលស្មាមើលខមមិនរបស់ញោមទៀតយ៉ាញោមណាគាត់ជេរថាឯងមើងងាយខ្មែរស្អីណាឯងនឹងមិនមែនខ្មែរទេហើយណាបាច់ប្រឹងជេរទេគេមើលកាយ៉ាវញោមឯងចេញហើយអារបៀបវិធីញុះញង់បំបាក់ទឹកចិត្តឬថាប្រយុះប្រសោកឯនោះគេខ្មែរសប្តាហ៍ហ្នឹងអាចមើលយល់ខ្លះដែរអញ្ចឹងអារបៀបអញ្ចឹងគេមើលដឹងតើនិយាយអញ្ចឹងតើទេដៀលខ្មែរឬមួយក៏ដើម្បីប្រយោជន៍ខ្មែរនិយាយរឿងថាតើប្រភពដែលនាំឲ្យខ្មែរវានេះមកពីអីពីអីហ្នឹងអានោះអូមើលងាយខ្មែរអញ្ចឹងនិយាយថាខ្មែរយើងវានេះដោយសារអញ្ចេះដោយសារអញ្ចេះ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 មកពីអានេះនេះដើម្បីឲ្យផុតចាកវានេះបានតើយើងដើរផ្លូវនេះអាហ្នឹងមើលងាយខ្មែរមែនគេមានខួបរបស់គេដែរគេអាចដឹងអាវិធីរបស់ញោមឯងនោះវាអាចថាពីមុនមានប្រសិទ្ធភាពប៉ុន្តែឥឡូវនោះវារឿងពិបាកបន្តិចអញ្ចឹងណាកុំខូចពេកចាក់មិនមែនខ្មែរមិនប្រឹងចោតថ្មយួនមែនតំណងដែរតើមុខមាត់ប្រឹងចោលទៅអ្នកស្ដាប់ទាំងបានជឿទាំងអស់កូនយួនលោកនឹងមកដើម្បីបំផ្លាញខ្មែរទេមិនក្តៅក្រហាយណាស់មែនអាចឡើងចូលជេរទៀតអាចឡើងឡាយទៀតនិយាយចឹងនិយាយតពួកនឹងវាក្តៅក្រហាយប្រកាច់ឈាមងាប់និយាយចឹងនិយាយរឿងមិនខ្ញុំឯងបាត់បារមីទៅដឹងទេពួកគ្រូរកស៊ីទេហ៎បានថាអញ្ចឹងបែរទៅតបតខមមិនគាត់ពេកទេខ្ញុំរំខានទេគ្នាប្រហែលជាបើខ្ញុំឯងជេរចឹងអាត្មាដេកលក់ទេយប់ហ្នឹងដេកលក់ទេអញក្តៅក្រហាយណាស់គាត់នោះជេរអញវិញអាត្មាមើលតែសំណួរទេណាញោមញោមណែសំដែងយោបល់ស្អីអីអាត្មាបានមើលទេបានឆ្លើយតបទេហើយសំណួរហ្នឹងក៏មើលតែតំណងបកស្រាយចង់ម៉ោងទេវាវែងឆ្ងាយពេកក៏អត់ដែរព្រហ្មចរិយធម៌គឺនិយាយណាញោមអាព្រហ្មចរិយធម៌អាត្មាចង់អាត្មាធ្លាប់ត្រូវញោមម្នាក់សួរម្ដងមិនដឹងជាញោមណាទេញោមស្ដាប់អត់ព្រមគ្នាព្រហ្មចរិយធម៌នៅក្នុងពុទ្ធសាសនាបើនិយាយពីភិក្ខុព្រះអង្គសម្ដែងទៅលើសិលរបស់ភិក្ខុសិលរបស់ភិក្ខុវាមានពីរអាសិលមួយបកតិសិលសិលក្នុងចិត្តវាមិនតាក់ទងរឿងមានព្រះអត់ព្រះទេអាការខ្មាស់អៀនកោតក្រែងខ្លាចស្អប់ខ្ពើមអំពើបាបនោះណាអាណិតអាសូរគេនោះវាជាសិលក្នុងចិត្តមួយដល់ពេលសិលមួយប្រភេទទៀតហ្នឹងសិលឲ្យកើតចេញអំពីការអនុវត្តការប្រព្រឹត្តម៉ាត់ប្រាយទៅតាមកតិការបស់ព្រះព្រះអង្គដឹងថាធ្វើបែបនេះទៅវាធ្វើឲ្យដុសខាត់កិលេសបានខ្ញុំបានព្រះអង្គបញ្ញាសិក្ខាបទគុំធ្វើចេះគុំធ្វើចេះបើទោះបីថាហេតុផលឲ្យមកថាវាមិនមែនជាបាបផ្លូវចិត្តដែរប៉ុន្តែបើអ្នកឯងទៅបែបហ្នឹងទៅថ្ងៃណាមួយគង់ទៅលិចលង់គង់ទៅវិញនេះទេត្រូវវាកន្លែងនេះកន្លែងនេះការដុសខាត់ខ្លួនវឹកហាត់ខ្លួនទៅតាមកតិការបស់ព្រះនោះព្រះពុទ្ធក៏ហៅថាសិលមួយដែរព្រោះវាជា ផ្លូវមួយក្នុងការកម្ចាត់ភាពសៅហ្មងផ្លូវចិត្តអញ្ចឹងណាញោមភិក្ខុរូបណាដែលប្រព្រឹត្តទៅតាមសិក្ខាបទរបស់ព្រះបាតិមោកសង្វរៈសិលហ្នឹងគេហៅថាភិក្ខុប្រព្រឹត្តព្រហ្មចរិយធម៌ព្រហ្មចរិយធម៌គឺអញ្ចឹងហើយចុះមានតែសម្រាប់តែលោកទេយ៉ាងម៉េចថាមែនទេអានេះនិយាយផ្នែកលោកណាបើនិយាយផ្នែកកុហកវិញសិល5គេហៅព្រហ្មចរិយធម៌សិល8គេហៅថាព្រហ្មចរិយធម៌សិល10គេហៅថាព្រហ្មចរិយធម៌ដែរសម្រាប់ពួកកុហកញោមរើនៅជាកុហកបើទោះបីថាវាមិនបានម៉ាត់ប្រាយឯណាដូចលោកឧទាហរណ៍ថាអញ្ចឹងប៉ុន្តែក៏មានសិល5ដែរសម្រាប់ជីវិតរបស់ញោមមួយរស់នៅពីអ្នកប្តីប្រពន្ធបដិញ្ញាថាអញក្រអញមានប្រពន្ធណាក៏ដោយដាច់ខាតគឺមិនឲ្យអ្នកណាមួយក្តៅក្រហាយយំសោកដោយសារការរស់នៅរបស់អាត្មាអញទេអញមិនលើកដៃទៅសម្រាប់បៀតបៀនបង្កើតហានិភ័យដល់អ្នកណាមួយទេការដែលអញមិនធ្វើអញ្ចឹងទី1ព្រោះគោរពច្បាប់សង្គមទី2ព្រោះអាណិតអាសូរដល់អ្នកដទៃព្រោះគោរពខ្លួនឯងថាអញវាមិនគួរធ្វើអញ្ចឹងទេទី2ព្រោះគោរពសង្គមទី3ព្រោះចិត្តអាសូរនឹងវាខាំងអញធ្វើអញ្ចឹងវាមិនកើតទេឃើញសត្វដទៃរងទុក្ខអញទៅមិនរួចទេអានោះជាសិលរបស់ញោមមួយអាចិត្តរបៀបហ្នឹងដែលជាហេតុធ្វើឲ្យញោមនឹងអាចកាន់យកទ្រព្យវាបានមានក្រប៉ុណ្ណាដោយគ្នាប្រពន្ធប្តីប្រពន្ធគ្នាយើងក្រតាមក្រមានតាមមានទៅប្រឹងប្រែងអភិវឌ្ឍបន្ថែមទៀតទៅมันអាចទៅកេងប្រវ័ញ្ចយើងទៅកេងប្រវ័ញ្ចគ្នាថែមទៀតវារត់តែជន់កគ្នាឯងទៀតណានោះជាសិលមួយទៀតអត្តនេទានប្រពន្ធកូនខ្លួនឯងដឹងថាខ្លួនឯងមានប្រពន្ធណាអញ្ចឹងណានេះប្រពន្ធគេនេះកូនគេនេះបងស្រីនេះប្អូនស្រីទៅមិនរួចទេចង់ជាសិលផ្លូវចិត្តមួយទៀតមានការអៀនខ្មាស់ដល់ពេលការកុហកដើម្បីកេងប្រវ័ញ្ចទ្រព្យគេអីទៀតនោះវារត់ទៅអត់ទៀតហើយព្រោះយើងមិនចង់បានរបស់គេនោះមានតែចង់ជួយគេអញ្ចឹងតើទៅកុហកគេយ៉ាងម៉េចបើមានភាសាលេងសើចអីចឹងណានិយាយលេងសើចកុហកលេងអីចឹងមានដែរលេះលោះអីភាសាលេងសើចកំប្លុកកំប្លែងឬមួយក៏និយាយរបៀបគេថាកុហកបែបកុហកដើម្បីបោកមនុស្សល្ងឲ្យមកឆ្លាតថាកុហកទៅចុះឬថានិយាយឲ្យមនុស្សល្ងងវាឆ្លាតល្ងងមនុស្សល្ងងត្រឡប់មកជាឆ្លាតវិញដោយសារការនិយាយរបស់យើងមានពេលខ្លះធ្វើដូចជាការកុហកចឹងដូចមានតាមួយនោះគាត់ក្តៅក្រហាយគាត់នឹកឃើញដល់ការធ្វើបាបរបស់គាត់ច្រើននោះដល់ពេលគាត់ទៅស្ដាប់ធម៌លោកនិយាយធម៌ស្ដាប់អត់កើតទេគាត់ទៅញ័រដៃញ័រជើងហើយលោកថាឲ្យចេះតាកើតអីបានតែស្ដាប់អីមិននឹងនៅអីសោះចឹងគាត់ថាខ្ញុំកណាពេលឮលោកម្ចាស់និយាយរឿងបាបរឿងអីខ្ញុំកណាធ្វើបាបច្រើនណាបើនិយាយពីដៃវិញប្រឡាក់ឈាមរាប់ឆ្នាំហ្នឹងនឹងត្រូវបានផលបែបណាទេក្បាលគាត់ជាប់តានោះហើយលោកដឹងលោកថាបើជាប់តែអញ្ចឹងណាបើជាប់តែអញ្ចឹងទេគ្មានបានទៅណាទេនេះកតិនិមិត្តមិនល្អទេនេះជាប់តែអញ្ចឹងនេះដាប់ធរអញក៏មិនយល់អីក៏ទៅណាទេនេះមួយថ្ងៃមួយថ្ងៃនេះដល់ពេលយើងក៏សួរតែឯងសម្លាប់ហ្នឹងធ្វើដូចមែនតើហ្នឹងសួរតែឯងសម្លាប់ហ្នឹងការដែលឯងតែឯងទៅសម្លាប់គេហ្នឹងតែឯងសម្លាប់ខ្លួនឯងឬមួយក៏មានអ្នកណាគេប្រើអីដែរស៊ីឈ្នួលទេហីដល់ពេលតាថាទេខ្ញុំហ្នឹងវាអ្នកស៊ីឈ្នួលប្រជាជាតិទេពេជ្ជឃាតនិយាយស្រួលស្ដាប់ពេជ្ជឃាតដែលគេជួលណាពេជ្ជឃាតរបស់រាជការមិនមែនពេជ្ជឃាតផ្ទាល់ខ្លួនទេពេជ្ជឃាតតាមផ្លូវការផ្លូវងារគេបង្កើតពេជ្ជឃាតអ្នកបាញ់គេខ្ញុំយល់អត់មុខងារបាញ់សម្លាប់ដល់ពេលគាត់ថាខ្ញុំធ្វើតាមប្រជាជាតិទេធ្វើតាមរដ្ឋបាលអ្នកប្រជាគាត់មកទេដល់ពេលអញ្ចឹងលោកថាធ្វើតាមគេអញ្ចឹងបាបដែរគេប្រើតែទាំងដែលលោកដឹងថាទោះតាធ្វើខ្លួនឯងក្តីគេប្រើក្តីវាសំខាន់ចិត្តយើងនេះក្នុងគណៈដែលយើងធ្វើវាជាបាបហ្នឹងចិត្តយើងតើទោសៈវាកើតឡើងហើយពេលនោះមិនតែរួចខ្លួនស្អីដល់ពេលគាត់ថាគាត់ស្មានថាលោកថាអត់បាបអញ្ចឹងគាត់ថាអូគ្មានបាបអីទេចង់អស់ខ្ញុំកណាស៊ីឈ្នួលគេតាបាបអាម្ចាស់គេអ្នកជួលថាអញគ្រាន់ត្រូវគេជួលតាមានបាបស្អីខ្ញុំកណាសាឡាគាត់ថាអញ្ចឹងមកអង្គុយស្ដាប់ធម៌លោកតិចលហឹមគាត់ថាមានបាបអីទេអញដល់ពេលយ៉ងទៅវាតិចកាយតិចចិត្តចិត្តមោទៅលោកស្ដាប់ចេះអចារណាទៅក៏បានត្រាស់ដឹងទៅឃើញទេដល់ពេលលោកសួរមើលធ្វើដូចកុហកអញ្ចឹងមិនបើគេជួលញោមឯងទៅសម្លាប់គេអញ្ចឹងបាបដែរណាបាបញោមឯងឬបាបអ្នកជួលនេះគិតមើលចុះលោកមានតថាម៉េចលោកគ្រាន់សួរអញ្ចឹងតែឯនោះស្វាងចេះរបស់គេគេថាគេអត់បាបរបៀបបែបហ្នឹងអាចមានប៉ុន្តែបើដឹងថាអញនិយាយរបៀបភាសាអញ្ចឹងក្តីនិយាយកុហកចំក្តីឲ្យគេវិនិច្ឆ័យដោយប្រការណាមួយគឺមិនអាចទេនោះជាព្រហ្មចរិយធម៌របស់កុហកណាញោមមានប្រពន្ធមានកូនមានលុយមានឡានជាប់ជំពាក់ដោយបាយទឹកបើទោះបីស្រឡាញ់មុខមាត់អីក៏ដោយប៉ុន្តែនៅមានគុណសម្បត្តិត្រឹមហ្នឹងជាប់បាយជាប់ទឹក ជាប់ប្រពន្ធជាប់កូនជាប់នេះជាប់នោះតែនៅមានលក្ខខណ្ឌណាអាត្មាអញជាប់បាយជាប់ទឹកស្រឡាញ់លុយស្រឡាញ់កាក់អីចង់សក់ចង់ស្រួលមែនប៉ុន្តែมันអាចធ្វើរឿងចឹងកើតទេទៅរួចទេនោះជាប្រាមចរិយធម៌របស់ពួកកុហកកុហកក៏មានប្រាមចរិយធម៌ដែរនឹងស្ដាប់បានហើយប្រាមចរិយធម៌គឺអញ្ចឹងឯងជួយបញ្យលពាក្យថាបុណ្យអាត្មានិយាយច្រើនណាស់ញោមដូចខ្ជិលនិយាយនិយាយទៅមកនិយាយរឿងបុណ្យហើយញោមស្ដាប់មិនឮទេអីមិនក៏នៅសួររឿងបុណ្យទៀតចឹងនិយាយប៉ុណ្ណឹងមិននិយាយរឿងបុណ្យទៀតញោមទៅមើលការឡាយចាស់ចាស់ញោមនិយាយរឿងបុណ្យច្រើនណាមកសួរធ្វើមើលដូចមិនតែបានស្ដាប់ចឹងនិយាយមកគោក្តីញោមមិនដឹងនិយាយរឿងបុណ្យទៀតបុណ្យតាក់ទៅរឿងចិត្តចេតនាចិត្តល្អចិត្តសង្គ្រោះចិត្តជួយចំណែករឿងការដាក់ឧបការដាក់ឧបករណ៍ជ្រើសបុគ្គលថាធ្វើមួយណាណាដាក់អានេះដាក់អានោះបានតំណងជាងអានេះមិនសូវសមទេអាហ្នឹងអារឿងរីរងទេនោះបន្ទាប់បន្សំទេដូចថាញោមអាណិតគេអញ្ចឹងអញជួយបាយតើគូជួយទឹកនោះតើគូជួយលុយមុនឬមួយក៏ជួយសម្ពុតខោអាវមុនអ្នកជំងឺតើអញគូជួយបាយឬមួយក៏ជួយថ្លៃពេទ្យអីចេះអានោះវាបន្ទាប់បន្សំប៉ុន្តែបនវានៅចិត្តនេះអាការគិតបែបហ្នឹងអាចថាជាកុសលសហកតៈជាមួយនឹងបញ្ញាដែរគំនិតលៃលោកថាធ្វើបែបណាគេស្រួលផុតវាជាវាផ្ដើមចេញពីចិត្តគិតគេនោះណាប៉ុន្តែមានប្រាជ្ញាក្នុងការបែងចែកថាធ្វើបែបម៉េចទៅទៅវាចំកាលៈទេសៈឲ្យធ្វើបែបម៉េចទៅវាស្រួលដល់គេបើអញចេះតែធ្វើទៅដូចជាមិនសូវស្រួលទេបើធ្វើបែបនេះវាស្រួលជាងអ្នកជំងឺអញ្ចឹងតែអញគួរសង្គ្រោះបែបណាវិញបានវាត្រូវទៅនងនេះអាការលៃលោកបែបហ្នឹងគេហៅថាអកតៈមួយបញ្ញាសម្បយុទ្ធក្នុងកុសលអីចឹងមកតើជ្រើសធ្វើមួយបុគ្គលបែបណាទៅបុគ្គលបែបណាគួរទៅបុគ្គលបែបណាមិនគួរអញ្ចឹងអាហ្នឹងវារីរងបន្ទាប់អំពីចិត្តជាបុណ្យដែលវាមានពីក្នុងទៅហើយញោមម្នាក់មិនគាត់ក្តៅក្រហាយគាត់ក្តៅតើងណាមើលបែបនិយាយទៅវាប៉ះពាល់ទៅអីហ្នឹងកូនយួនក៏អាចចែកក៏អាចចោតខ្មែរតែយួនយួនមិនដែលចោតខ្មែរតែខ្មែរទេភាគច្រើនចោតខ្មែរតែយួនវាយួនទៅហ្នឹងវាចោតហ្នឹងអានេះយួនទេអានេះយួនទេបងប្អូនពួកដឹងតែខ្មែរយើងស្អប់យួនកាលណាចោតតែយួនរករឿងហើយខ្ញុំថាយួនចោតឯងតែយួនអាត្មាមិនចោតគាត់ថាស្អីទេប៉ុន្តែមុខអាត្មាស្តៀងយួនដែរតាអ្នកព្រៃវែងថាមិនត្រូវដែរញោមខ្សែសាឡាយខាងនោះដែរតាការទៅរៀននៅថៃមួយគ្នាលុបអាប់គ្នាលេងហ្នឹងមុខដូចចិនខ្លះថាមុខដូចយួនអាត្មាក៏និយាយលេងថាអើយប្រអាប់មុខទៅណាទៅទៅថាដូចថៃថាទៅញោមខ្លះក៏ថាដូចគុណដូចថៃមិនដូចមិនខ្មែរនិយាយថៃកណាស្មានតែស្មាគាត់និយាយថៃណាគាត់ថាស្មានថាថៃเป็นคนไทยគាត់អត់ជឿថាខ្មែរដល់ពេលលោកថាមែនទេមុខដូចយួនអាត្មាក៏និយាយលេងហ្នឹងប្រអាប់ទៅណាប្រអាប់ទៅបដូចទៅមុខអីមុខទៅប៉ុន្តែកុំបដូចទៅយួននៅនឹងចិនព្រោះណាអត់ចូលចិត្តទេពីដើមគិតអញ្ចឹងការដែលនិយាយអញ្ចឹងណាញោមវាមិនមែនជាភាសាដែលយើងត្រូវតែស្អប់ពូជសាសមួយហ្នឹងឯងគាត់ថាស្អប់មនុស្សអាក្រក់ដែលមនុស្សអាក្រក់ហ្នឹងជាសាសមួយនេះដោយច្រើនគឺអាក្រក់បានជាយើងវាអញ្ចឹងវាមិនចូលចិត្តមកចំណែកពួកមនុស្សល្អដែលមាននៅក្នុងនោះយើងក៏មិនបានទៅស្អប់ពើមគាត់ដែរខ្មែរយើងមិនមែនជាពូជសាសមួយដែលបង្រៀននៅស្អប់គេទេស្អប់គេធ្វើបាបយើងបើគេជាមនុស្សត្រឹមត្រូវយើងទៅស្អប់គេមិនខ្មែរយើងមនុស្សចិត្តត្រជាក់សងប់មិនចេះតែស្អប់យូរនេះណាគាត់ក៏មានមនុស្សល្អនៅក្នុងនោះកកក្តីចិនអីចឹងពួកតៃវ៉ាន់ពួកហុងកុងអីគាត់មនុស្សល្អទាំងអីតែពួកពេកាំងខ្លះអាក្រក់រស់នៅចង់សម្លាប់គេមិនឲ្យគេស្អប់មិនបើរករឿងគេមិនឲ្យគេស្អប់មិនខ្ញុំគិតមើលហេរើសអើងពូជសាសឯងធ្វើចោលចបាច់កកឯងសពក្រុមឲ្យឯងរើសអើងឯងអូបងចោលបងចោលខ្ញុំមករើសអើងទេអញ្ចឹងមែនដើម្បីជៀសផុតពីការរើសអើងយើងត្រូវតែអោបចោលអញ្ចឹងមែនអ្នកខ្លះគេថាកុំហៅយួនរើសអើងហៅវៀតណាម ហៅវៀតណាមស្អីទេហៅយួនហ្នឹងឯងធ្វើបាបខ្មែរពេញបន្ទុកប្លន់ដីខ្មែរពេញទឹកពេញដីប្លន់ហៅយួនមកហៅយួនមកហៅចោលទៅហៅបានមែនទៅខ្វល់អីពាក្យហ្នឹងអាត្មាមិនចំណូលតែយួនណាដែលគាត់ធ្វើបាបខ្មែរតាពួកយួនដែលធ្វើបាបខ្មែរមិនស្អប់គាត់អីជួនកាលគាត់នៅខេត្តណាខេត្តណាប្រទេសគាត់គាត់មិនដែលដឹងអីផងណាមានស្អប់អីគាត់យើងមិនដែលស្គាល់គ្នាផងតែស្អប់តែពួកដែលធ្វើបាបខ្មែរអឺជាស្រ័យញោមប៉ុណ្ណឹងទៅចុះមិនមែនមិនចង់ឆ្លើយអីទៀតទេវាអស់កម្លាំងហើយណាមួយក៏អាត្មាបាននិយាយមកច្រើនហើយចាំឡាយលើក្រោយទៀតចាំសួរនាំថែមទៀតខ្ញុំប្រានប៉ូលា